មែនមែនណាហើយហ្នឹងបងឯងជិះអត់មើលឯងមិនមកមកបុកគូតឡានខ្ញុំអញ្ចឹងមនុស្សតែមកពីវត្តផងមកជួបអញ្ចឹងទៀតនេះ អើយឥឡូវបាយបាយទៅក្នុងទៅក្នុងចាំមីសម្រួលឲ្យអឺណែលុយ100ដុល្លារចាំពេលប្រពន្ធបងមកប្រាប់គាត់ថាណែអ្នកខុសហើយសុំទោសគាត់ទៅហើយចប់រឿង សម្រួលឲ្យនៅ សុំតបបងខ្ញុំអ្នកខុសចង់ខ្ញុំមាន100ហ្មងឯងសម្រួលណា Nice. អឺទៅអត់អីទេខែបនខែទៀនបងអត់យកទេឲ្យតែអនឯងដឹងខុសថ្ងៃក្រោយជិះតែប្រយ័ត្នទៅបាននេះនិយាយថាលុយ100នៅក្នុងឡានមុនហ្នឹងទៅណាបាត់ហើយ តាលុកបើកុំតន់និយាយរឿងលុយគឺដឹងថា Challenger RS របស់យើងហ្នឹងណាមានកាមេរ៉ាក្រោយសម្រាប់ពេលចូលចតណាហើយមានប្រព័ន្ធចាប់ហ្វ្រាំង auto ទៀតពេលដែលមនុស្សឆ្លងកាត់ឬក៏ថ្មើរជើងអីវាលោតទឺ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 មកហ្មងវាចាប់ហ្វ្រាំង auto ហ្មងដល់ពេលដែលយើងជិះតាមផ្លូវគេមានអារក្សាកម្លងវាហ៎ឲ្យយើងជិះឆ្វេងឆ្វាញ់ញ៉ៃញ៉ៃទៅស្រួលមែនតើដល់ពេលដែលយើងជិះលើផ្លូវល្បឿនលឿនណាឡានហ្នឹងជួយទាញចកោតយើងចូលក្នុងវិញហ្មងហើយក៏មានមុខងាររក្សាកម្រិតពីរថយន្តមួយទៅរថយន្តមួយទៀតដែរអញ្ចឹងទៅយើងអត់អាចជិះប៉ះគេបុកគេបានទេព្រោះអីវានឹង alert ប្រាប់យើងហើយជាពិសេសក្នុងក្រុងឯងគឺ smooth ជន់ស្ទុះនិយាយទៅអត់មានផលបាក់អីផង OK OK អញ្ចឹងលុយ100មីមិញហ្នឹងនៅណា មីខ្ចីសិន